សម្តេចតេជោហ៊ុនសែននឹងកំណត់យកថ្ងៃសមរម្យណាមួយហូបបាយជាមួយអ្នកធិសិក្លូដើម្បីស្វែងយល់ពីបញ្ហាសុខទុក្ខសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្រៅពីការប្រកាសបង្កើតមូលនិធិជួយដល់អ្នកធិសិក្លូហើយនោះក៏បានប្រកាសជ្រើសរើសថ្ងៃហូបបាយជាមួយអ្នកធិសិក្លូផងដែរដើម្បីស្វែងយល់ពីបញ្ហាសុខទុក្ខកាន់តែច្បាស់ពីអ្នកធិសិក្លូថ្មីត្បិតតែសម្តេចមិនមែនជាអតីតអ្នកធិសិក្លូក៏ពិតមែនក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអាគារព្យាបាលជំងឺថ្មីសន្លាងមួយទៀតស្ថិតនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2018នេះសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាដែលម្សិលមិញនេះខ្ញុំបានប្រកាសនឹងផ្ដល់ឱកាសឲ្យកម្មករស៊ីក្លូរបស់យើងទទួលបាននៅការព្យាបាលជំងឺដែលឥតគិតថ្លៃនៅតាមមន្ទីរពេទ្យរដ្ឋទាំងអស់ហើយមិនជាយូរប្រហែលទៀតទេខ្ញុំនឹងត្រូវបង្កើតឡើងនៅមូលនិធិមួយសម្រាប់ទ្រទ្រង់ទៅដល់កម្មករស៊ីក្លូនិងអភិរក្សស៊ីក្លូផងដែរកំពុងតែខ្ញុំគិតថាមិនរងចាំយូរពេកទេអាដាមខួនស្រេងត្រូវតែធ្វើរឿងនេះឲ្យបានសូលបំផុតតាមដែលអាចធ្វើទៅបានហើយមុនដំបូងឲ្យខ្ញុំបានដឹងទៅចំនួនពិតប្រាកដនៃកម្មករស៊ីក្លូដែលក្រោមការគ្រប់គ្រងរបស់សមាគមស៊ីក្លូមានប្រមាណព្រោះយុបមិញខ្ញុំនិងភរិយាខ្ញុំបានពិភាក្សាគ្នាពីអ្នកប្រិយប្រពន្ធព្រោះគាត់ជាពេទ្យដែរគាត់ក៏ចង់ឲ្យទៅនឹងដែរគាត់ថាល្អចឹងទេយើងពិនិត្យអំពីការជួយគាត់របៀបណាណាការជួយគាត់របៀបណាដើម្បីឲ្យគាត់មានលទ្ធភាពព្រោះអ្នកធាក់ស៊ីក្លូគឺជាអ្នកដែលមានបាតដៃទទេសុទ្ធខុសពីអ្នករត់អីម៉ូតូកង់3រត់នេះរត់នោះអានោះគេមានមធ្យោបាយឬជួលរបស់គេប៉ុន្តែអ្នកធាក់ស៊ីក្លូទទេសុទ្ធគាត់មកជួលស៊ីក្លូគេធាក់ចឹងយើងអាចចេញស្អីឲ្យគាត់ខ្លះដោយថាយើងទៅនីទៅលើថ្លៃស៊ីក្លូទៅនីលើថ្លៃស៊ីក្លូមួយអាហ្នឹងឧទាហរណ៍ចាគាត់ជួលគេប្រមាណយើងចេញអាចលួលថ្លៃស៊ីក្លូឲ្យគាត់អាហ្នឹងទី1ទី2យើងអាចចេញប្រាក់ថ្លៃបាយឲ្យគាត់ហើយដល់អាលុយដែលគាត់រកបានអាហ្នឹងសម្រាប់ចំណូលរបស់អាយើងប៉ាយអាហ្នឹងខ្ញុំលើឧទាហរណ៍ទេខ្ញុំលើឧទាហរណ៍ថ្លៃស៊ីក្លូគាត់ធ្លាប់តែជួលគេយើងបង់ជួសបង់ជួសដល់ទៅពេលថ្លៃបាយតើតាថ្លៃបាយយើងកំណត់ថាប្រមាណ4000ឬ5000រៀលក្នុងថាប្រមាណដុល្លារប៉ុណ្ណឹងឧទាហរណ៍ចឹងចឹងទេអារឹងយើងប៉ាវរួចហើយគាត់ទៅរកទោះបីគាត់រកប្រមាណគាត់ដឹងថាគាត់មានលុយបាយគាត់មានលុយបាយគាត់ដល់ទៅពេលមានជំងឺតែយើងត្រូវដោះស្រាយវាមិននៅក្នុងមន្ទីរពេទ្យគឺគាត់ច្បាស់ជាមានគាត់ទទួលការព្យាបាលដល់មិនបងប្រាក់ហើយក៏ប៉ុន្តែប្រាក់ចំណូលរបស់គាត់ដែលបាត់បង់ក្នុងពេលដែលគាត់ឈឺនេះតែយើងគូគិតយ៉ាងម៉េចនេះគ្រាន់តែជាការផ្ដល់កំណត់ឲ្យមានការគិតតែប៉ុណ្ណោះហើយខ្ញុំគិតថានៅពេលដែលយើងចាប់ប្រើមូលនិធិនេះយើងគួរតែជួបជុំគាត់មួយពេលហើយបាយជាមួយនឹងបងប្អូនស៊ីក្លូនឹងតែម្ដងខ្ញុំនឹងបាយជាមួយគាត់ដើម្បីឲ្យយល់គ្នាព្រោះខ្ញុំមិនមែនជាអតីតអ្នកធាក់ស៊ីក្លូទេក៏ប៉ុន្តែជាអតីតអ្នករៀនធាក់ស៊ីក្លូហើយក៏ជួនវាបាត់ងក់គេទៀត
បន្ថែមពីការបង្កើតមូលនិធិជួយដល់អ្នកធាក់ស៊ីក្លូនិងអនុញ្ញាតឲ្យអ្នកធាក់ស៊ីក្លូពិនិត្យនិងព្យាបាលជំងឺនៅតាមមន្ទីរពេទ្យរដ្ឋដែលឥតគិតថ្លៃហើយនោះសម្ដេចតេជោហ៊ុនសែនបានផ្ដល់អនុសាសន៍ឲ្យអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងដែលជាអ្នកទទួលខុសត្រូវលើការងារនេះក៏ដូចជាការពន្យាការងារនេះឲ្យបានកាន់តែឆាប់កាន់តែប្រសើរអនុសាសន៍ដែលសម្ដេចនាយករដ្ឋមន្ត្រីផ្ដល់ជូនអភិបាលរាជធានីភ្នំពេញនោះរួមមាននៅពេលបង្កើតមូលនិធិនេះអាចចេញថ្លៃជួលស៊ីក្លូចេញប្រាក់ថ្លៃបាយហើយលុយដែលរកបានត្រូវប្រគល់ឲ្យអ្នកធាក់ស៊ីក្លូតែម្ដងដោយឡែកនៅពេលអ្នកធាក់ស៊ីក្លូឈឺមិនអាចប្រកបរបរបានក៏ត្រូវមានដំណោះស្រាយផ្សេងៗដើម្បីឲ្យអ្នកធាក់ស៊ីក្លូទទួលបានប្រាក់ចំណូលផងដែរសូមជម្រាបថាសម្ដេចតេជោហ៊ុនសែនក្នុងជំនួបសម្ដែងសំណើជាមួយគណៈកម្មការកម្មការនីនាប្រាក់ថ្ងៃទី3ខែមករាឆ្នាំ2018បានប្រកាសអនុញ្ញាតឲ្យបងប្អូនអ្នកប្រកបរបរធាក់ស៊ីក្លូទាំងអស់អាចចូលព្យាបាលជំងឺនិងពិនិត្យជំងឺនៅតាមមន្ទីរពេទ្យរដ្ឋដែលឥតគិតថ្លៃបន្ថែមពីលើការជួយសម្រួលដល់សេវាគាំពារសុខភាពរបស់អ្នកស៊ីក្លូហើយនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសបង្កើតមូលនិធិមួយទៀតសម្រាប់ទ្រទ្រង់ដល់អាជីពធាក់ស៊ីក្លូនេះមូលនិធិនេះសម្ដេចនាយករដ្ឋមន្ត្រីប្រកាសដាក់ថវិកាផ្ទាល់របស់សម្ដេចជំហានដំបងប្រមាណ100លានរៀលហើយនឹងដាក់ប្រចាំខែប្រមាណ10លានរៀលបន្ថែមទៀតសម្ដេចតេជោក៏បានប្រកាសអំពាវនាវឲ្យសាធារណជនចូលរួមផ្តល់ថវិកាសម្រាប់មូលនិធិផងដែរបងប្អូនអ្នកប្រកបរបរធាក់ស៊ីក្លូដែលបានប្រកបរបរនេះមិនតិចជាង20ឆ្នាំនោះបានបង្ហាញក្តីរីករាយជាខ្លាំងបន្ទាប់ពីអាជីពរបស់ពួកគេទទួលបានការយកចិត្តទុកដាក់និងជំរុញការគាំទ្រយ៉ាងខ្លាំងពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍បានបង្ហាញឆន្ទៈគាំទ្រយ៉ាងពេញទំហឹងចំពោះចំណាត់ការនេះដោយសារស៊ីក្លូក៏បានចូលរួមចំណែកទាក់ទាញនិងបម្រើសេវាកម្មជូនភ្ញៀវទេសចរផងដែរពិសេសទេសចរអន្តរជាតិលើពីនោះគឺរក្សាបាននៅបរិស្ថានដ៏ល្អមធ្យោបាយធ្វើដំណើរដែលមិនប៉ះពាល់បរិស្ថានមួយនេះគឺជាសូចនាករមួយបង្ហាញពីទីក្រុងស្អាតនិងបរិស្ថានល្អសម្រាប់ភ្ញៀវទេសចរសូមជម្រាបថាបច្ចុប្បន្ននៅក្នុងរាជធានីភ្នំពេញមានអ្នកធាក់ស៊ីក្លូប្រមាណជាង200នាក់ដែលនៅបន្តមុខរបរចិញ្ចឹមជីវិតធាក់ស៊ីក្លូនេះក្នុងនោះគេក៏សង្កេតឃើញមានក្រុមភ្ញៀវទេសចរបរទេសបានជួលអ្នកធាក់ស៊ីក្លូជិះដើរកម្សាន្តក្នុងរាជធានីភ្នំពេញផងដែរមិនតែប៉ុណ្ណោះក៏មានចលនាយុវជនកម្ពុជាមួយចំនួនប្រើប្រាស់ស៊ីក្លូជាមធ្យោបាយក្នុងការផ្សព្វផ្សាយយុទ្ធនាការរបស់ពួកគេផងដែរឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ